ចឹងយុទ្ធសាស្ត្រនយោបាយច្រើនប្រើតែអញ្ចឹងឯងដូចជានៅពេលបច្ចុប្បន្នព្រះថេរានុថរៈគ្រប់ព្រះអង្គនិងលោកតាលោកយាយប្រិយមិត្តលោកអ្នកស្ដាប់លោកឆ្ងល់ទេលោកឆ្ងល់ទេថាក្រមជ្រុលនិយមនៅក្រៅប្រទេសដែលដឹកនាំដោយតាអ្នកទូសនៅបារាំងនោះក្រមជ្រុលនិយមនេះអត់ធ្វើអ្វីសោះក្រៅតែពីនិយាយបង្អាប់បន្ទោសរាជរដ្ឋាភិបាលនិយាយលាបពណ៌រាជរដ្ឋាភិបាលចោតប្រកាន់រាជរដ្ឋាភិបាលមានន័យថាគ្រប់យ៉ាងទាំងអស់ដាក់បន្ទុកលើរាជរដ្ឋាភិបាលហើយក្រមជ្រុលនិយមនឹងបានតែនិយាយមួយមុខនឹងឯងអត់បាននិយាយអត់បានធ្វើអីខុសពីនិយាយទេគឺគ្រាន់តែនិយាយនឹងឯងនេះបើតាមអត្ថបទដែលខ្ញុំប្រកាសនឹងខ្ញុំបាននិយាយពីដើមមកនឹងថាក្រមជ្រុលនិយមនឹងកំពុងតែធ្វើតាមយុទ្ធសាស្ត្រធ្វើរៀបចំយុទ្ធសាស្ត្រតាមរូបមន្តធ្វើឲ្យមានវិសមភាពផ្លូវចិត្តដល់ប្រជាពលរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាប៉ុន្តែគ្រាន់តែនៅពេលបច្ចុប្បន្ននេះវាខុសកាលពីមុនខុសកាលពីមុនយ៉ាងម៉េចកាលពីចំនួនមុនប្រព័ន្ធផ្សព្វផ្សាយមិនសូវទូលំទូលាយទេចំណេះដឹងរបស់ប្រជាពលរដ្ឋមិនសូវទូលំទូលាយទេព័ត៌មានពីកន្លែងមួយទៅកន្លែងមួយមិនសូវទូលំទូលាយទេចំណែកនៅពេលបច្ចុប្បន្ននេះមិនមែនដូចពីមុនទេណាព័ត៌មានគ្រប់យ៉ាងកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺប្រជាពលរដ្ឋដឹងទាំងអស់មិនត្រឹមតែនៅក្នុងព្រះរាជាណាចក្រកម្ពុជាទេសូម្បីតែនៅលើពិភពលោកនេះរឿងអ្វីដែលកើតឡើងនៅលើពិភពលោកគឺប្រជាពលរដ្ឋខ្មែរដឹងស្ទើរតែទាំងអស់បើមិនដឹងទាំងអស់ក៏ខាយល់ដឹងច្រើនដែរដូច្នេះក្រមជ្រុលនិយមដែលដឹកនាំដោយតាអ្នកទោសនៅបារាំងគ្រាន់តែនិយាយបែបនេះមានន័យថាមិនបានប្រយោជន៍អ្វីទេមិនអាចទាញទឹកចិត្តប្រជាជនបានទេបាទមិនអាចទាញទឹកចិត្តប្រជាជនបានទេពីព្រោះនៅពេលបច្ចុប្បន្ននៅក្នុងព្រះរាជាណាចក្រកម្ពុជាមានចំនួនប្រជាជនសរុបដល់ជិត18លាននាក់ហើយអញ្ចឹងប្រជាពលរដ្ឋជិត18លាននាក់នេះគឺរស់នៅដ៏សុខសាន្តនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយប្រជាពលរដ្ឋដែលធំពេញវ័យចាប់ពីធំពេញវ័យទៅគឺលោកមានទូរស័ព្ទគ្រប់ដៃទាំងអស់អ្នកខ្លះមាន2គ្រឿងអ្នកខ្លះមានដល់3គ្រឿងកាន់ជាប់ជាដរាបអញ្ចឹងឯងដូច្នេះទូរស័ព្ទនឹងហើយដែលជាប្រភពព័ត៌មានដែលលោកមើលព័ត៌មានទៅលោកដឹងទាំងអស់អញ្ចឹងក្រមជ្រុលនិយមអត់អាចបោកប្រាស់លោកបានទេល្អឬអាក្រក់គឺលោកមើលឃើញនៅនឹងភ្នែកនៅពេលបច្ចុប្បន្ននេះហើយបើទោះបីជាក្រមជ្រុលនិយមប្រឹងប្រើយុទ្ធសាស្ត្រតាមរូបមន្តវិសមភាពក្នុងចិត្តក៏ដោយក៏ប្រជាពលរដ្ឋអត់អត់ក៏ប្រជាពលរដ្ឋនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកអត់មានកម្រើក្រំជួលរឿងអញ្ចឹងទេរឿងវិសមភាពផ្លូវចិត្តនឹងគឺធ្វើឲ្យគ្រោះថ្នាក់ធ្វើឲ្យគ្រោះថ្នាក់នោះព្រោះមានរឿងតំណាលអញ្ចេះមានរឿងតំណាលថាកសិករម្នាក់នោះគាត់ចិញ្ចឹមស្វាកសិករម្នាក់នឹងចិញ្ចឹមស្វាគាត់ឲ្យស្វាស៊ីតាំងពីតូចមកស្វានឹងវាស៊ីតែបាយស៊ីតែដំឡូងស៊ីតែតសក់អញ្ចឹងទៅហើយស្វានឹងតាំងពីតូចរហូតដល់ធំគឺវាស៊ីតែប៉ុណ្ណឹងពីព្រោះម្ចាស់ឲ្យប៉ុណ្ណឹងកសិករនឹងឲ្យស៊ីប៉ុណ្ណឹងឲ្យស៊ីបាយសឡអញ្ចឹងទៅឲ្យស៊ីដំឡូងអញ្ចឹងទៅឲ្យស៊ីតសក់អញ្ចឹងទៅហើយស្វានឹងតាំងពីតូចរហូតដល់ធំហើយគ្រប់យ៉ាងដែលម្ចាស់ឲ្យនឹងគឺស្វានឹងទទួលយកបានហើយស្វានឹងវាឆ្ងាញ់រហូតមានន័យថាទាំងដំឡូងទាំងតសក់ទាំងបាយគឺស្វានេះទទួលយកបាន ប៉ុន្តែរឿងវាប្រែប្រួល ដែលខ្ញុំកាលណាខ្ញុំបាននិយាយអំពីវិសមភាពក្នុងចិត្តហ្នឹងគឺស្វាតាំងពីតូចដល់ធំវាស៊ីតែបាយវាស៊ីតែដំឡូងវាស៊ីតែតសក់អីចឹងទៅឲ្យតែម្ចាស់ឲ្យវាសបាយចិត្តវាពេញចិត្តហើយវាឆ្ងាញ់ណាស់ពេលដែលវាស៊ីប៉ុន្តែវាមានកសិករម្នាក់ទៀតនោះតែគេចិញ្ចឹមស្វាដែរគេមកដល់គេនិយាយជាមួយស្វានេះស្វាដែលស៊ីបាយស្វាដែលស៊ីដំឡូងស៊ីតសក់នេះនិយាយហើយនិយាយទៀតរហូតដល់ថ្ងៃមួយពេលដែលស្វានឹងកំពុងតែស៊ីដំឡូងដែលម្ចាស់ឲ្យនឹងកសិករម្នាក់ទៀតដែលចិញ្ចឹមស្វានោះមកនិយាយថាងស្វាឯងអភ័ព្វមើលទៅមួយថ្ងៃមួយថ្ងៃឃើញស៊ីតែដំឡូងស៊ីតែតសក់ស៊ីតែបាយណូស្វាខ្ញុំចិញ្ចឹមមកស៊ីចេកប្រប៉ុនប៉ុនកដៃចេកផ្អែមឆ្ងាញ់ហើយចេកច្រើនណាស់ស៊ីមិនអស់ទេចំណែកស្វាឯងនេះអត់ដែលអត់ដែលស៊ីចេកអត់មានចេកស៊ីទេស៊ីតែបាយតែដំឡូងតែតសក់នឹងឯងចាញ់ស្វាខ្ញុំនោះស្វាខ្ញុំនោះស៊ីសុទ្ធតែចេកធំធំឆ្ងាញ់ឆ្ងាញ់ផ្អែមឆ្ងាញ់ណាស់ពេលដែលឮកសិករម្នាក់ទៀតនោះនិយាយបែបនេះស្វាដែលកំពុងតែស៊ីដំឡូងនឹងគឺដំឡូងនឹងចាប់ផ្ដើមល្វីងភ្លាមបាទដំឡូងនឹងចាប់ផ្ដើមល្វីងភ្លាមសួរថាហេតុអីបានជាដំឡូងទៅជាល្វីងព្រោះស្វានឹងស៊ីដំឡូងតាំងពីតូចមករហូតដល់ធំពេលឥឡូវឮកសិករនិយាយអញ្ចឹងចេកនឹងវាចាប់ផ្ដើមល្វីងដោយសារអីដោយសារតែស្វានឹងមានវិសមភាពផ្លូវចិត្តមានន័យថាចាប់ផ្ដើមប្រៀបធៀបខ្លួនឯងទៅនឹងស្វាដែលកសិករនោះចិញ្ចឹមមកគេស៊ីសត្វតែចេកចំណែកឯងមិនក៏អភ័ព្វជាងគេមកស៊ីតែដំឡូងស៊ីតែបាយស៊ីតែតសក់អត់មានចេកស៊ីដូចគេគ្រាន់តែគេនិយាយបែបនេះច្រើនលើកច្រើនសារស្វានេះស៊ីបាយក៏មិនកើតស៊ីតឡូងក៏មិនកើតស៊ីតសក់ក៏មិនកើតទាំងតសក់ទាំងដំឡូងទាំងបាយคล้ายទៅជាអាហារអត់បានការคล้ายទៅជាអាហារល្វីងជូរចត់គ្មានរសជាតិលេបមិនចូលវាស្វានេះវាចាប់ផ្ដើមឲ្យតម្លៃទៅលើចេកដែលកសិករនោះប្រាប់ថាស្វាគេនោះស៊ីតែចេកស៊ីមិនអស់ផ្អែមឆ្ងាញ់អញ្ចឹងស្វានឹងវាមានវិសមភាពក្នុងចិត្តមានន័យថាឲ្យតម្លៃទៅលើស្វាគេនោះវាមានសំណាងពេកគេស៊ីចេកឆ្ងាញ់ខ្លួនឯងស៊ីតែដំឡូងស៊ីតែបាយដូច្នេះទាំងដំឡូងទាំងបាយទាំងតសក់ចាប់ដើមចត់ល្វីងជូរចត់ស៊ីលែងឆ្ងាញ់លេបលែងចូលស្វានេះពេលដែលអត់អាហារស៊ីមិនឆ្ងាញ់លេបមិនចូលក៏ចាប់ផ្ដើមឈឺឈឺរហូតដល់ងាប់គេសួរគេសួរថាហេតុអីស្វានេះងាប់ដោយសារអីស្វានេះងាប់ដោយសារអត់អាហារឬក៏ងាប់ដោយសារមិនបានចេកស៊ីស្វានឹងងាប់ដោយសារមិនបានចេកស៊ីឬងាប់ដោយអត់អាហារថាមិនមែនទេស្វានេះមិនមែនងាប់ដោយសារអត់បានចេកស៊ីទេហើយស្វានេះក៏មិនមែនងាប់ដោយសារអត់អាហារដែរស្វានេះវាងាប់ដោយសារតែវាមានវិសមភាពផ្លូវចិត្តនឹងឯងមានន័យថាចិត្តចាប់ផ្ដើមគ្រាន់តែកសិករខាងនោះនិយាយថាស្វាគេស៊ីចេកឆ្ងាញ់គឺស្វានេះចាប់ផ្ដើមប្រៀបធៀបភ្លាមគ្រាន់តែចាប់ផ្ដើមប្រៀបធៀបស្វានេះចាប់ផ្ដើមចាញ់ខ្លួនឯងបាត់ទៅហើយបាទចាប់ផ្ដើមចាញ់ខ្លួនឯងបាត់ទៅហើយអញ្ចឹងស្អីក៏មិនឆ្ងាញ់សុកចិត្តងាប់គេសួរថាងាប់មិនមែនដោយសារអត់ចេកងាប់ទេមិនមែនដោយសារអត់បាយងាប់ទេស្វានឹងងាប់ដោយសារតែវិសមភាពផ្លូវចិត្តដែលជំរុញខ្លួនវានឹងរាងកាយវាទាំងមូលនឹងមិនឲ្យទទួលយកអ្វីទាំងអស់ មិនឲ្យទទួលយកបាយមិនឲ្យទទួលយកដំឡូងមិនឲ្យទទួលយកតសក់ទេ។